ជាដំណងជំសូមជួយសួរលោកខំវិស្នាបាទអត់មានទុកមួយបាទអរគុណលោកដែលបានផ្ដល់បទសម្ភាសន៍ដល់វិទ្យុបារាំងអន្តរជាតិនៅក្នុងនីតិភ្នាក់ប្រចាំថ្ងៃរបស់យើងសម្រាប់រាត្រីនេះលោកខំវិស្នាឃើញថាការបោះឆ្នោតកាលពីថ្ងៃទី29ខែកក្កដានឹងគឺបានបញ្ចប់ទៅហើយលទ្ធផលបឋមដែលប្រកាសដោយកោជបនឹងតាមមើលគឺគណៈបកប្រជាជនកម្ពុជានឹងទទួលបានឬក៏គ្រប់គ្រងអាសនៈទាំង125នៅក្នុងរដ្ឋសភាតែម្ដងសម្រាប់គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យដែលចូលរួមនៅក្នុងការបោះឆ្នោតនេះដែរថាតើគណៈបកនឹងទទួលយកលទ្ធផលដែលបោះឆ្នោតកាលពីថ្ងៃទី29កក្កដានេះទេបាទនៅក្នុងដំណាក់កាលនេះគឺជាដំណាក់កាលនៃការប្រមូលភស្តុតាងទាំងអស់ដែលផ្ដល់ដោយអ្នកងារសង្កេតការណ៍របស់យើងនៅគ្រប់ការិយាល័យបោះឆ្នោតដើម្បីធ្វើការសម្រេចចិត្តថាតើការបោះឆ្នោតនឹងអាចទទួលយកបានឬអត់អញ្ចឹងនៅក្នុងដំណាក់កាលដែលយើងប្រមូលមិនទាន់បានគ្រប់គ្រាន់យើងមិនទាន់ធ្វើការសម្ដែងថាតើលទ្ធផលនៃការបោះឆ្នោតនេះយើងត្រូវទទួលឬអត់ទេគណៈបកទាំង20គឺគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យនឹងដាក់ពាក្យបណ្ដឹងច្រើនជាងគេជាការពិតទេបាទជាការពិតមួយមូលហេតុនេះជាង2000មូលហេតុមកពីខ្ញុំថាជាមួយមកពីយើងមានភ្នាក់ងារសង្កេតការណ៍ច្រើនជាងគណៈបកដទៃទៀតដូច្នេះយើងបានព័ត៌មានច្រើនពីការប្រព្រឹត្តមិនត្រឹមត្រូវរបស់មន្ត្រីកោជបក៏ដូចជាអាជ្ញាមូលដ្ឋានដែលសហការគ្នាក្នុងការធ្វើការងារគឺការគម្រាមកំហែងឬក៏ធ្វើការរំលោភច្បាប់ចំពោះគណៈបកមួយផ្សេងទៀតគឺគណៈបកពុនសំពេចជាមានភ្នាក់ងារច្រើនដែរក៏ប៉ុន្តែជាទម្លាប់គឺមន្ត្រីអ្នកងារគណៈបកនយោបាយរបស់គេពីច្រើនគឺគេផ្ដល់លុយដូច្នេះគឺពួកគេមិនទៅមានអន្តៈពេញលេញក្នុងការត្រួតពិនិត្យដំណើរការបោះឆ្នោតនឹងថាវាត្រឹមត្រូវឬអត់ត្រឹមត្រូវប៉ុន្តែសម្រាប់ប្រព័ន្ធដើម្បីប្រជាធិបតេយ្យយើងមានអ្នកងារទៅ47%ជាគណៈបកពុនសំពេចមែនប៉ុន្តែពួកយើងគឺជាមនុស្សដែលមានឆន្ទៈចង់រកខុសត្រូវអញ្ចឹងហើយបានជាគណៈបករបស់យើងនឹងដាក់ជាបណ្ដឹងច្រើនជាងគណៈបកណាទាំងអស់ក្នុងករណីនេះបញ្ចប់បានយើងអាចបូកសរុបថាតើបណ្ដឹងរបស់យើងប្រមាណប៉ុន្តែមកដល់ពេលនេះគឺជាង2000ហើយបាទពាក្យបណ្ដឹងហ្នឹងគឺករណីអ្វីខ្លះដែរបាទរឿងធំជាងគេបំផុតគឺការសហការរបស់មន្ត្រីដំណើរការបោះឆ្នោតនៅនៅការិយាល័យបោះឆ្នោតផ្ទាល់ជាមួយនឹងអាជ្ញាធរមូលដ្ឋានដើម្បីធ្វើការគៀបសង្កត់រំលោភច្បាប់ទៅលើដំណើរការបោះឆ្នោតទាំងមូលគឺការសហការគ្នារវាងមន្ត្រីបោះឆ្នោតជាមួយនឹងអាជ្ញាធរមូលដ្ឋានគឺការងាររំលងច្បាប់ជាទូទៅគឺស្អែកទៅប៉ុណ្ណឹងហើយចំណុចធំពីរដែលយើងកត់សម្គាល់គឺទី1មិនឲ្យយើងថតរូបដំណើរការរាប់លទ្ធផលបោះឆ្នោតដំណើរការរាប់សិលឆ្នោតទាំងអស់និយាយរួមគឺកាមេរ៉ាក្នុងនីតិវិធីគឺគេអនុញ្ញាតឲ្យនៅពេលដែលចាប់ផ្ដើមដំណើរការរាប់សិលឆ្នោតក៏ប៉ុន្តែមន្ត្រីស្ទើរតែនឹងគ្រប់ការិយាល័យទាំងអស់គឺមិនអនុញ្ញាតឲ្យពួកយើងប្រើកាមេរ៉ាថតទេពីព្រោះកាមេរ៉ានេះគឺជាភស្តុតាងមួយធំណាស់នឹងទី1ទី2គឺស្ទើរតែគ្រប់ការិយាល័យទាំងអស់គឺបង្ខំឲ្យភ្នាក់ងារសង្កេតការណ៍របស់យើងចុះហត្ថលេខាលើទម្រង់1102ដែលជាទម្រង់កត់ត្រាសម្រាប់ឆ្នោតរបស់គណៈបកនីមួយៗថាតើបានប្រមាណមិនទាន់រាប់ផងគឺពួកមន្ត្រីបង្ខំឲ្យសមាជិករបស់យើងចុះហត្ថលេខាទុកជាមុនចុះបើថាជាយើងចុះហត្ថលេខាទុកជាមុនហើយសម្រាប់ឆ្នោតជារាប់ពីចង់សរសេរដាក់ប្រមាណតើយើងទៅធ្វើមិនទេក្នុងនីតិវិធីគឺអ្នកងារគណៈបកត្រូវចុះហត្ថលេខាទទួលស្គាល់នៅពេលដែលសម្រាប់ឆ្នោតរាប់ហើយពួកយើងសប្បាយចិត្តឬពេញចិត្តថាត្រឹមត្រូវក៏ប៉ុន្តែជាទូទៅគឺពួកគេបានបង្ខំយើងឲ្យចុះហត្ថលេខាលើចំណុចហ្នឹងហើយអ្នកងារសង្កេតការណ៍របស់យើងច្រើនណាស់ត្រូវបានគេដេញចេញនៅពេលហ្នឹងហើយនឹងពី3ករណីត្រូវបានគេដាក់ខ្នោះយកទៅដល់ស្រុកអីហ្នឹងទៅដោយសារយើងមិនព្រមចុះហត្ថលេខាហើយនឹងគឺជាការរំលោភច្បាប់មួយធំហើយជាទូទៅជាចំណុចពីរហ្នឹងគឺជាចំណុចដែលគណៈបព្វជិបណ្ដើម្បីប្រជាធិបតេយ្យដាក់ជាបណ្ដឹងទី1គឺមិនឲ្យយើងប្រើកាមេរ៉ាទី2គឺឲ្យយើងចុះហត្ថលេខាលើទម្រង់1102មកជាបណ្ដឹងរបស់យើងទាំងអស់គឺដោតទៅលើបណ្ដឹងបាទលោកខំវិស្នាកន្លងមកគណៈបកសម្ព័ន្ធក៏ធ្លាប់ចូលរួមការបោះឆ្នោតកាលពីឆ្នាំ2013ដែរបើប្រៀបធៀបទៅថាតើករណីមិនប្រក្រតីកើតឡើងនៅឆ្នាំ2013ហើយនិងឆ្នាំ2018នេះសង្កេតឃើញថាមានការខុសគ្នាឬក៏កើនឡើងបែបណាដែរបាទសូមជឿបាទទី1គូចង់ប្រាប់ថាក្នុងកាលពីអាណត្តិមុនគឺគណៈបព្វជិបណ្ដើម្បីប្រជាធិបតេយ្យមានអ្នកងារសង្កេតការណ៍តិចហើយម្យ៉ាងទៀតដោយសារយើងពឹងផ្អែកទៅលើអនុពីដែលជាគណៈបព្វជិបណ្ធំក្នុងស្រុកខ្មែរអញ្ចឹងយើងមិនទៅបានទទួលព័ត៌មានអំពីភាពមិនប្រក្រតីនៅការបោះឆ្នោតមុនហើយនឹងការបោះឆ្នោតនេះជាយ៉ាងម៉េចទេក៏ប៉ុន្តែអ្វីដែលយើងអាចកត់សម្គាល់បានគឺថាអត់ភ្នាក់ងារសង្កេតការណ៍របស់អង្គការក្រៅរដ្ឋាភិបាលជាពិសេសគឺពួកលោកខាងលិចទាំងអង្គការជាតិដែលគ្រប់គ្រងដោយជំនួយរបស់ពួកលោកខាងលិចហើយនិងភ្នាក់ងារសង្កេតការណ៍របស់ប្រទេសខាងលិចនេះគឺជាហេតុផលមួយដែលធ្វើឲ្យពួកអ្នករៀបចំការបោះឆ្នោតទាំងអស់គឺធ្វើឲ្យតាមអំពើចិត្តអញ្ចឹងបានជាការសន្និដ្ឋានរបស់យើងថាអាណត្តិនេះអាក្រក់ជាងមុនប៉ុន្តែអាណត្តិមុនយើងមានអ្នកងារសង្កេតការណ៍របស់យើងមិនបានគ្រប់ការិយាល័យដែលយើងអាចប្រៀបធៀបថាតើឆ្នាំមុនបោះឆ្នោតអាណត្តិមុនឥឡូវអាណត្តិឥឡូវនេះវាខុសគ្នាយ៉ាងម៉េចក៏ប៉ុន្តែហេតុផលមួយគឺថា
អ្នកងារសង្កេតការរបស់អង្គការសង្គមស៊ីវិលដែល finance ដោយពួកលោកខាងលិចហើយនឹងអ្នកងារសង្កេតការរបស់លោកខាងលិចហ្នឹងគឺអត់បានចូលទៅក្នុងការិយាល័យហ្នឹងទេពីពួកគេគឺអ្នកឯកាមិនចូលរួមធ្វើការសង្កេតការដូច្នេះវាជាឱកាសមួយដែលធ្វើឲ្យមន្ត្រីដែលមានការលំអៀងទៅខាងគណៈបព្វជិជនហ្នឹងធ្វើតាមចិត្តតែមកជាការសន្និដ្ឋានថាអាណត្តិនេះប្រកជាអាណត្តិមុនដោយលោកខេមស្នាបានជាប្រាប់ឲ្យគ្រាន់តែបោះឆ្នោតចប់ភ្លាមគឺសហគមន៍អន្តរជាតិជាពិសេសគឺលោកខាងលិចតែម្ដងដែលមានទាំងសហរដ្ឋអាមេរិកសហភាពអឺរ៉ុបអីជាដើមហ្នឹងគឺបានចេញដីថ្លែងការណ៍របស់ខ្លួនហ្នឹងគឺសម្ដែងការមិនពេញចិត្តចំពោះការបោះឆ្នោតនៅកម្ពុជាហើយថាតើចំពោះគណៈបកសម្ព័ន្ធវិញមានការស្ដាយក្រោយទេនៅពេលដែលបានចូលរួមប្រកួតប្រជែងហើយបែបនេះបាទដូចជាអត់មានការស្ដាយក្រោយរឿងអីមិនគឺទៅជាស្ដាយក្រោយក្នុងរឿងប្រកួតប្រជែងរឿងស្ដាយក្រោយគឺរឿងថាតើយើងទទួលយកលទ្ធផលឬអត់វាមិនមែនជារឿងដែលយើងចូលរួមឬមិនចូលរួមទេពីព្រោះអាការចូលរួមឬមិនចូលរួមហ្នឹងវាមិនមែនជារឿងចុងក្រោយនៃការសម្រេចចិត្តទេគឺការសម្រេចចិត្តថាតើទទួលយកលទ្ធផលបោះឆ្នោតហ្នឹងឬអត់ទេដែលជាការសម្រេចចិត្តចុងក្រោយហើយម្យ៉ាងទៀតការចូលរួមក្នុងការបោះឆ្នោតហ្នឹងធ្វើឲ្យយើងមានភ័ស្តុតាងជួយបន្ថែមថាការបោះឆ្នោតហ្នឹងមិនត្រឹមត្រូវបើថាជាយើងគ្រាន់តែនិយាយហើយនៅក្រៅឆាកយើងអត់មានភ័ស្តុតាងអីជាក់ស្ដែងនៅក្នុងទីលានជាក់ស្ដែងឥឡូវនេះគឺមានតែ LDP ទេដែលមានភ័ស្តុតាងច្រើនជាទីបំផុតក្នុងការបង្ហាញថាការបោះឆ្នោតនេះវាអត់ត្រឹមត្រូវអញ្ចឹងវាអត់មានអីទៅស្ដាយក្រោយទេសម្រាប់ខ្ញុំសម្រាប់ពូយល់ថាវាគឺជាបទពិសោធន៍មួយដែលយុវជន LDP ទាំងអស់ដែលជាយុវជនស្ម័គ្រចិត្តនៅគ្រប់ការិយាល័យបោះឆ្នោតទាំងអស់ដល់ទៅ47% ហ្នឹងបានទទួលបទពិសោធន៍ផ្ទាល់ក្នុងទីលានហើយពួកគេអាចនឹងដឹងបានយ៉ាងច្បាស់ហើយពួកគេយកបទពិសោធន៍ទាំងអស់នេះដើម្បីកែលម្អសម្រាប់ការទប់ទល់ជាមួយនឹងការគំរាមកំហែងឬការធ្វើខុសច្បាប់របស់មន្ត្រីដែលមានអំណាចអញ្ចឹងសម្រាប់ពូវិញគឺពូយល់ថាវាគឺជារឿងល្អណាស់ដែលពួកយើងបានចូលរួមក្នុងការបោះឆ្នោតហ្នឹងពីព្រោះថាវាមិនមែនជារឿងខូចការដែលយើងចូលរួមបោះឆ្នោតទេពីព្រោះការដែលធ្វើការសម្រេចចិត្តនៅឱកាសចុងក្រោយទៅវិញទេថាតើយើងទទួលលទ្ធផលបោះឆ្នោតឬមិនទទួលបោះឆ្នោតទៅវិញទេដែលវាគឺជាឱកាសចុងក្រោយដែលយើងបញ្ចប់ថាយើងទទួលស្គាល់ការបោះឆ្នោតឬក៏ត្រូវអត់យើងមិនមែនជាការដែលយើងសម្រេចនៅមុនចូលបោះឆ្នោតថាយើងចូលរួមឬមិនចូលរួមគឺជាឱកាសចុងក្រោយទេលោកខំវិសាខ្ញុំឧទាហរណ៍ថាមានការបែងចែកអាសនៈឲ្យថាតើ LDP ទទួលយកអាសនៈដែលបែងចែកឲ្យទេបាទទទួលយកការបែងចែកអាសនៈហ្នឹងតាមរបៀបហើយបើរបៀបដែលយើងនិយាយគ្នាមុនបោះឆ្នោតអាហ្នឹងយើងអាចជជែកគ្នាថាតើវាយ៉ាងម៉េចបើសិនជាវាមុនបោះឆ្នោតដូចថាយើងលេងល្បែងអញ្ចឹងណាលេងល្បែងយើងដាក់លក្ខខណ្ឌគ្នាមុនបោះឆ្នោតរួចហើយដល់ពេលចុងក្រោយបំផុតយើងទៅជំនុំគ្នាទៅតាមអ្វីដែលយើងលក្ខខណ្ឌរបស់យើងបានជជែកគ្នាមុនបោះឆ្នោតបើទៅតាមការចែកដោយយកច្បាប់បោះឆ្នោតជាគោលអាហ្នឹងយើងអាចពិចារណាពីរឿងយកឬមិនយកក៏ប៉ុន្តែបើសិនជាគេចែករបៀបសម្បទានរឿងដែលគេនិយាយគ្នាពីមុនបោះឆ្នោតបោះឆ្នោតបានចេញឲ្យទាំងអស់រួចមករួចហើយចាប់តែយើងមិនបានកៅអីរួចហើយគេគឺសម្បទានដោយយកលក្ខខណ្ឌនេះឬថាលោកខ្ញុំសូមបដិសេធទៅហើយថាគ្មានរឿងបែបនោះកើតឡើងទេលោកខេមសាមួយវិញទៀតតួលេខដែលកោជបបានផ្សាយហ្នឹងគឺអ្នកទៅចូលរួមបោះឆ្នោតហ្នឹងគឺប្រមាណជា 82% សម្រាប់គណៈបកសម្ព័ន្ធវិញសង្កេតឃើញបែបហ្នឹងឬក៏បានរាប់ចំនួនអ្នកដែលទៅបោះឆ្នោតតាមការិយាល័យនីមួយៗទេបាទខ្ញុំគិតថាចំណុច2តែកុំសុំបីតែមនុស្សមានបេះដូងចន្ទាលបាក់នឹងពន្យល់ឲ្យវាទៅជារឿងសំហេតុសំផលសូម្បីតែអ្នកដែលឈ្នះកៅអី125ឬអ្នកលំអៀងកាប់មុខទៅខាងអ្នកដែលបានទទួលជោគជ័យ 100% ហ្នឹងណាក៏ពិបាកនឹងមានហេតុផលមកពន្យល់ត្រង់ចំណុច2ទី1គឺចំនួនអ្នកបោះឆ្នោតបានកើនទៅដល់ 82% នៅពេលដែលមេដឹកនាំគណៈបព្វប្រឆាំងអំពាវនាវមិនឲ្យទៅបោះឆ្នោតខ្ញុំយល់ថាបើទោះបីជាមានការបោះឆ្នោតតាមរបៀបត្រឹមត្រូវអ្នកបោះឆ្នោតវានៅតែក្នុងប្រហែល 70% តែប៉ុណ្ណោះឯងនេះបន្ថែមការអំពាវនាវរបស់មេដឹកនាំគណៈបព្វប្រឆាំងខ្ញុំថាយ៉ាងតិចក៏បំផុតក៏វាមានអតិពលប្រហែលជា10ឬ 20% ដែរដូច្នេះលទ្ធផលនៃការចេញទៅបោះឆ្នោតវាគួរតែនៅក្នុងរង្វង់ពី55 60ទៅដល់70ប៉ុណ្ណោះឯងដល់ពេលវាឡើងដល់80នៅពេលដែលការបោះឆ្នោតជាធម្មតាមនុស្សចេញទៅបោះឆ្នោតប្រហែលជា 68% ដូចជាអាណត្តិមុនអីចឹងណា2013ឥឡូវបន្ថែមការអំពាវនាវមិនឲ្យទៅបោះឆ្នោតរបស់មេដឹកនាំគណៈបព្វប្រឆាំងទៀតចាត់ការបោះឆ្នោតនោះវាឡើងទៅដល់ 82% ខ្ញុំថាទោះបីជាកុំថាតែមនុស្សដែលមានបេះដូងល្អត្រឹមត្រូវទៅរកហេតុផលមកបញ្យល់រឿងនឹងឲ្យវាត្រឹមត្រូវសូម្បីតែពួកកាប់មុខពួកអ្នកបាន125កៅអីហ្នឹងវាមិនដឹងជារកហេតុផលណាមកបញ្យល់ត្រង់ចំណុចហ្នឹងឲ្យឃើញថាការចេញទៅបោះឆ្នោតរបស់ប្រជាពលរដ្ឋដល់ទៅ 82% ហ្នឹងជារឿងត្រឹមត្រូវដែរហ្នឹងទី1ទី2គឺការបានដល់ទៅ125កៅអីហ្នឹងសួរថាតើអ្នកណាមួយអាចទៅបញ្យល់បានថាតែប្រជាពលរដ្ឋមកប្រទេសខ្មែរនឹងទៅពេញចិត្តរដ្ឋាភិបាលរហូតទៅដល់អត់មាននរណាមួយស្អប់រ
រដ្ឋាភិបាលនឹងគាត់ទៅសោះអត់មានមកអីណាអត់គាត់ទៅសោះមើលពីណាចេញមកបញ្យល់រឿងនឹងឲ្យសំហេតុសំផលបានអញ្ចឹងត្រង់ចំណុច2ហ្នឹងណាមិនបាច់ក្មួយសួរពូទេបើពូថារកមនុស្សលឺលោកនឹងទៅបញ្យល់អត់បានហ្នឹងគឺក្នុងនោះមានពូមួយដែរហើយប៉ុន្តែយ៉ាងណាក៏ដោយសម្លេងរបស់ LDP កើនឡើងលោកខាងវិសាបាទសម្លេង LDP កើនឡើងតែយើងបើយើងយល់ថាការបោះឆ្នោតនឹងវាត្រឹមត្រូវគឺយើងនិយាយថាសម្លេងកើនឡើងរហូតដល់30,000ជាងហ្នឹងជារឿងត្រឹមត្រូវជាតួលេខមួយដែលយកជាការបានបើយើងនិយាយថាការបោះឆ្នោតនឹងវាអត់ត្រឹមត្រូវអាតួលេខហ្នឹងក៏យើងអាចនិយាយថាត្រឹមត្រូវក៏ប៉ុន្តែយើងនិយាយថាយ៉ាងតិចបំផុតក៏វាកើនមកប៉ុណ្ណឹងយ៉ាងតិចបំផុតវាមានតែលឿនហ្នឹងអញ្ចឹងទៅផ្អែកទៅលើចំនួនអ្នកបោះឆ្នោត LDP កើនឡើងរហូតដល់30,000ហ្នឹងយើងយកអាហ្នឹងមកនិយាយរាល់តែពេលថាកាត់ LDP ឥឡូវកើនបាន30,000អញ្ចឹងមានន័យថាយើងត្រូវទទួលស្គាល់ថាលទ្ធផលនៃការបោះឆ្នោតហ្នឹងវាត្រឹមត្រូវដំណើរការនៃការបោះឆ្នោតហ្នឹងត្រឹមត្រូវច្បាស់ណាស់ថាវាកើនឡើងក៏ប៉ុន្តែមិនមែនកើនឡើងប៉ុណ្ណឹងទេមួយសំណួរចុងក្រោយមួយទៀតសម្រាប់លោកខាងវិសាថាតើ LDP នឹងធ្វើអ្វីបន្តទៅមុខទៀតចូលរួមបញ្ហានយោបាយចូលរួមប្រកួតប្រជែងអាណត្តិក្រោយៗទៀតទេបាទរឿងដែលយើងត្រូវគិតគូរឥឡូវនេះគឺថា LDP ត្រូវបានប្រជាពលរដ្ឋស្គាល់ច្រើនហើយស្គាល់ហ្នឹងអ្នកខ្លះស្គាល់ជារូបភាពខាងក្រៅអ្នកខ្លះទៀតស្គាល់ដល់ខ្លឹមសារជាជំរឿថា LDP ពិតជាគណៈបព្វប្រឆាំងហើយជាចលនានយោបាយមួយដែលត្រឹមត្រូវជាចលនាបដិបត្តិស្នាប់សម្លឹងអញ្ចឹងកិច្ចការដែលបន្ថែមសម្រាប់ឲ្យប្រជាពលរដ្ឋកាន់តែយល់ហ្នឹងគឺយើងត្រូវធ្វើក្នុងអាណត្តិបន្ទាប់គឺយើងបាច់ផ្សាយគំនិតរបស់យើងមេសេចរបស់យើងអ្វីដែល LDP ចំនួនប្រជាពលរដ្ឋទៅធ្វើហ្នឹងដល់ប្រជាពលរដ្ឋទៅតាមមូលដ្ឋានដើម្បីបន្ថែមការយល់ដឹងរបស់ប្រជាពលរដ្ឋទៅលើ LDP ហ្នឹងជាការងារដែលយើងត្រូវធ្វើបាទទី2គឺយើងត្រូវបន្តបណ្ដាភ្នាក់ងាររបស់យើងពន្យល់អំពីរបៀបនៃការទប់ទល់ការធ្វើខុសច្បាប់ដែលយើងបានទទួលបទពិសោធន៍ក្នុងការបោះឆ្នោតនៅទីនេះគឺជាកិច្ចការពីរដែលយើងត្រូវធ្វើពីព្រោះថានេះគឺជាមាតុភូមិរបស់យើងគឺជាទឹកដីរបស់យើងគឺជាកន្លែងដែលយើងរស់នៅយើងអត់អាចយើងមិនអាចទប់រំឲ្យមានអំពើអយុត្តិធម៌ជារំលោភបំពានដែលយើងបានមើលឃើញច្បាស់នៅមុខហ្នឹងហើយយើងសុខចិត្តទ្រាំរស់នៅរបៀបហ្នឹងរហូតដល់ថ្ងៃស្នាប់ឯងគឺយើងតែការត្រូវកិច្ចការពីរដែលយើងត្រូវធ្វើទី1គឺទីរបស់យើងផ្ដោតពីគាត់ឲ្យកាន់ស្គាល់តែទី2គឺយើងtrainសមាជិករបស់យើងដើម្បីទប់ទល់ជាមួយឧបសគ្គដែលយើងបានទទួលតាមរយៈបទពិសោធន៍ដែលយើងបានកន្លងមកបាទដោយសារតែអស់ពេលហើយខ្ញុំសូមបញ្ចប់បទសម្ភាសន៍ជាមួយលោកខំវិស្នាតែប៉ុណ្ណេះសិនសូមជម្រាបជូនមិត្តអ្នកស្ដាប់ថាលោកខំវិស្នាគឺជាប្រធានគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យខ្ញុំសូមអរគុណលោកនិងសូមជម្រាបលា